បាទប្រិមត្តទូទាំងជនគឺរថយន្តកាមេលីបន្លែបានបើកមកបុកត្រង់ផ្លូវបណ្ដាលឲ្យរងការខូចខាតនៃរថយន្តបាទគឺបែកកង់ទាំងសងខាបែកកង់ទាំងក្រោយបាទផ្នែកខាងឆ្វេងនៃរថយន្តបាទនៅតាមបណ្ដោយផ្លូវ1289បាទដែលរថយន្តនេះគឺសូមបញ្ជាក់ផ្លាកលេខទីគឺភ្នំពេញ PAD បាទ10គត់និង95បាទហើយការនៅតាមបណ្ដោយផ្លូវ289មុខនឹងផ្សារទូកោកនឹងផ្ទាល់តែម្ដងបាទដែលរថយន្តនេះគឺរថយន្តម៉ាកកាមេរីបន្លែនបាទមានផ្លាកលេខភ្នំពេញ PAD បាទ10គុត និង95បាទបងឡានទៅបានហើយចំណាយដែរតម្លៃទៅវិញគឺបុកគ្រូផ្លូវហើយនេះគឺហ្នឹងដើមបុកហើយតែបុកទៅមកបងរត់នេះចាំលុយលុយជួយដែរមកម៉ោងគឺស៊ីវិញបាទគឺទីវិញបុកគុំទៅមកម៉ោងគឺទីមកទៅថ្ងៃនេះបានមានតែតោះយុនបុកបាទសម្រាប់ហេតុការណ៍នេះគឺមានបរិសុទ្ធម្នាក់និងស្ត្រីម្នាក់ដែលជាប្រិយប្រពន្ធណាហើយហេតុការណ៍នេះគឺมันមានបង្កឲ្យមានអ្នករងរបួសអ្វីនោះទេតែគាត់ថារងការខូចខាតនៃទ្រូងផ្លូវបាទធនធានបាទប្រិមត្តទូតនិជនបាទហើយឥឡូវនេះគឺសមត្ថកិច្ចជំនាញចរាចរណ៍ផ្លូវគោកនៅខណ្ឌទូកោកបានមកដល់ហើយកំពុងតែធ្វើការវោហ្វែងយករយន្តទៅរក្សាទុកព្រោះនេះគឺជាការប៉ះពៀនៅទ្រព្យសម្បត្តិរបស់រដ្ឋណាបាទព្រមឥឡូវយើងទៅមើលទ្រង់ផ្លូវទាំងអស់គ្នាណាហើយរយន្តនេះគឺខូចខាតដោយលោកអ្នកបានឃើញនេះបាទហើយយើងទៅមើលទ្រង់ផ្លូវទាំងអស់គ្នាបាទទំហំនៃការខូចខាតនៅទ្រង់ផ្លូវបាទបាទម្ចាស់រជននោះគឺសវឹងដើរថតគេថតឯងសវឹងឯងមិនទៅទៀតឆ្ងល់ដល់មុនមានណាជួយទេបារាហ្វាក់ហ្នឹងហើយបងមានអត់ទេបាទ
គោហ្មងអើណាអញខ្ញុំខ្ញុំមានមើលការមើលការគេការធំមើលបានអត់ចាត់បានទេបងចាត់ទៅសារបងមើលបានតែអត់អាចចាត់បានទេបងបងណាខ្ញុំចង់មើលច្បាស់ហើយណាខ្ញុំបាននៅអារ៉ាផ្លលេដាមើលបានតែអត់មានសិតចាត់ទេបងចាត់ទៅសារបងមានមើលបានតែអត់ចាត់ទេខ្ញុំចង់មកទីមិនទាន់បងបងអត់ដល់ញ៉ាំបងវិញទៀតបាទអើបងមកបាញ់មកធ្វើស្អីអត់ទៅលើបាយមកទូលើប្រាទៀតណាបាយមកឲ្យបងឯងមើលមើលបងបាទអត់នោះទូលើមើលឲ្យបងមើលនេះអត់មានចិត្តមកប៉ះទេបងអត់ធ្វើបងតមានចិត្តប៉ះទេមើលបងមិនណាគេឃើញមកលឿនទៅតែថាបងមកបងបងឯងអត់ទេបងថាតមានទេបងនេះបាទអត់គាត់ចេញមកមិនអត់វាអាឡាចាំបងបងមិនមិនអត់គាត់ចេញទៅមុខទេបងមានរឿងអីបងអត់គាត់ចេញទៅមានការអីដែរបាទបងបងជុំផ្លូវពួកខ្ញុំធ្វើការឡាយបាទធ្វើការឡាយឲ្យប្រិមត្តបានទូសាធារណៈបងហើយខ្ញុំឡាយនៅក្នុងដងផ្លូវសាធារណៈបងមិនឡាយនៅក្នុងផ្ទះបងឯងខ្ញុំទៅបុកមែនបាទបាទមិនបងឯងបុកមែនខ្ញុំបុកមែនខ្ញុំមិនដឹងមកបងឯងចេញមកអញ្ចឹងបងឯងចេញមកទៅអីចុះបាយបាយមកទៅបងឯងអត់មកទៅមកគេវិញគេឡាយទៅបងអាយអាគេអូនេះអាគេជួយនេះកាយវត្តអាយរត់វិញមកទៅវិញឥឡូវក្បាលបាក់ហ្នឹងហើយបើវិញអាយមើលឆ្លើយអញ្ចឹងហើយធ្វើមិនទៅវាដល់កម្រិតហ្នឹងហើយបាទឥឡូវនេះគឺម្ចាស់រថយន្តបាទគាត់បានសួរនាំសមត្ថកិច្ចថាសួរនាំមកខាងសាព័ត៌មានបាទអូចមិនដឹងថាតែទាំងអស់ហ្នឹងបងទាំងអស់គ្នាបងទាំងអស់គ្នានិយាយមួយបងក៏មិនដឹងបងហ៎បងហ៎ឥឡូវសួរបាយម្ចាស់ឡាននេះបាទឥឡូវនេះចាប់ចាប់លឿនអត់មកយើងខ្ញុំចាំបានខ្ញុំចែកខ្ញុំស្គាំងតែថាបងចាំបងតែយ៉ាងម៉េចតែអ្នកគាត់នឹងគាត់អត់មានគេតាឡាយលោកគាត់មានទូបានថាបានគេត្រង់ផ្លូវនេះគឺគេផុតទៅអីបាទត្រង់ផ្លូវបងចង់ថាផុតហើយបាទអូនបងបងបងបាញ់អត់ទេចូលចែកកន្លែងតាឡានអីទេនេះបងអញមកបើទៅចេញមកវៀតណាមបាទបើអាបឿនឡានអាបឿនឡានខ្ញុំអ្នកសារបងខ្ញុំកន្លែងទៅបងហើយទៅថាខ្ញុំនិយាយបាត់ខ្លួនមែនមែនបងឯងគឺបងឯងម្នាក់គាត់អូយ៉ាងវិញចឹងខ្ញុំម្នាក់គាត់តែនិយាយថាបាត់ខ្លួនធ្វើមែនបងចឹងឥឡូវឡាននេះបើបងជិះមែនម្ចាស់តឡាននេះអុកអីបានជិះលបើកមុខនឹងលបើកនឹងកង់ចឹងបងគ្រប់គ្រងប៉ុណ្ណឹងអញ្ចឹងបើសិនជិះមិនប៉ះបងមិនសួរម្ចាស់ឡានគេបងសួរចុះចឹងខ្ញុំជិះណាគេមើលទៅយើងបែបអត់អាចអាចឯងបានដែរឥឡូវនេះយើងទូទាំង section ឯងកំពុងទទួលស្នាការផ្សាយបន្តផ្ទាល់របស់ Fox News TV
បាទឥឡូវនេះគឺមានអាសាព័ត៌មានសភាគាត់បាទគាត់ម្ចាស់រថយន្តឬមួយក៏យ៉ាងម៉េចទេព្រោះជាទូទៅគាត់ម្ចាស់រថយន្តបាទអរឡាយឡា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 តែកំពុះគាត់ដាក់ឡានវិញដាក់ឡានវិញដាក់ឡានវិញបាទគាត់ឡាយឡាយគេជិះណាគេបាទគាត់ដឹងគេបងបងដេកខ្លួនឯងមកហាងបងដេកផងឥឡូវមានហេតុការណ៍អីយើងត្រង់ឲ្យឥឡូវនេះគឺកែម៉ូតូនេះលបើកបាទកែម៉ូតូបណ្ដាទីទីបាទណាយកយកទៅបងឡាយនេះមួយបាទមានអីបងចង់ពិភាក្សាតើសុំជ័យបងមានអីបាទមានសួរបងបាទបាទបាទសុំជ័យបងមានខ្ញុំនៅលឹងហឹងនោះបាទបាទបងបាទក៏មិនតែខ្ញុំអត់ដឹងរឿងអីទាំងអស់បាទបងគាត់ឲ្យខ្ញុំទទួលស្គាល់ខុសត្រូវបាទហេតុអីបាទបាទខ្ញុំបងគេងអូមិនដឹងបងបងគេងនៅលើហ្នឹងបាទខ្ញុំបងគេងទៅពេលហ្នឹងគាត់ឲ្យខ្ញុំទទួលខុសត្រូវអូអញ្ចឹងអ្នកកាសែតទាំងអស់បាទត្រូវស្អែកទទួលមុខច្បាប់បាទគេវិញរឿងអីបាទបងគេវិញបញ្ហាគេវិញខ្ញុំបងគេងគាត់លោឡាបាទបាទបងបាទបាទលោខាងនៅកៅសំមានរបស់បាទបងណាបាទបាទបាទបងបាទបងមានមានអីចង់បន្ថែមទៀតបងបាទសុំជួយបងអរគុណអរគុណបងវិញមួយម៉ាត់សុំសួរមួយម៉ាត់ហ៎ប្រុសបាទគាត់អស់ហើយគាត់អស់ហើយតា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 ចាប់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 ត្រឹមហ្នឹងហើយតាអញ្ចឹងហ៎ព្រមិតលឡាយតឡានទៅបាទហើយបាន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 ហើយលោបាទបងបាទអញហ្នឹងអញ្ចឹងបានថាបាទអឺឈុនឡុងដូចទុនហ្វីទេបាទបាទសូមបញ្ជាក់ជូនទៅកម្មប្រិមិត្តថាឈុនឡុងមិនដូចទុនហ្វីទេបាទវ័យនេះគឺថាជាញឹកញាប់តែម្ដងសម្រាប់ហើយអាយឡាយបាទជិះកត់សង្វឹងហើយទៅឥឡូវយើងទៅមើលទូងផ្លូវដើម្បីបន្តបញ្ចប់ការឡាយទាំងអស់គ្នាណារថយន្តនេះគឺជារថយន្តហ្នឹងបាទអត់ដឹងនិយាយអីដែរកាត់កាច់ខ្ញុំបើសួរថាបងខ្ញុំចង់សុភាហើយខ្ញុំចង់បរហាយថាបងឯងនិយាយទៅមានរឿងអីនិយាយទៅតែហ្នឹងអរគុណចា៎ព្រមិតយើងទៅមើលទូងផ្លូវបន្តិចសិនបើដែលរងការខូចខាតនេះគឺវាបន្តិចទេបាទតែដោយសារតែបើជាធម្មតាប្រហែលជាគាត់ស្រវឹងអញ្ចឹងអាចនឹងគាត់អឺកាយវិការឬមួយក៏យ៉ាងម៉េចយើងមិនដឹងណាប៉ុន្តែយើងមើលមកលើទ្រង់ផ្លូវនេះគឺវាបាទទីតាំងនៅតាមបណ្ដោយផ្លូវ289បាទអរគុណណាទូទាំងនិជនបាទអ្នកកំពុងទទួលស្នាផងហើយសម្រាប់ការផ្សាយបន្តផ្ទាល់ហើយនេះគឺជាទ្រង់ផ្លូវបាទលោកអ្នកបានឃើញហើយបាទបាននេះថាវាហើយចេញពីកន្លងបន្តិចបាទហើយនៅក្នុងហេតុការណ៍នៃគ្រោះថ្នាក់ចរាចរណ៍នេះផងដែរបាទអរគុណសម្រាប់ការទស្សនាផងហើយអរគុណសម្រាប់ការផ្សាយបន្តផ្ទាល់របស់ Fosu TV បាទវត្តមានមកខ្ញុំបាទបណ្ដាក្រុមការងារ Fosu Media អរគុណសូមជម្រាបលាប្រិមត្តតែម្ដងបាទអរគុណ